ខ្ញុំបាទអៀងគង្គាសូមអនុញ្ញាតគោរពនឹងជម្រាបសួរដល់ប្រិមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីទស្សនិកជនថ្ងៃនេះថ្ងៃទី 23 ប្រាំបួនខែតុលាឆ្នាំ 2013ថ្ងៃនេះគឺជាខួបទី 14ឆ្នាំនៃការយាងសោយរាជសម្បត្តិរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះរាជាណាចក្រកម្ពុជា នៅក្នុងឱកាសនៃខួប14ឆ្នាំនៃការយាងសោយរាជសម្បត្តិរបស់ព្រះករុណាជាអម្ចាស់ជីវិតតម្កល់លើត្បូងនៅក្នុងឱកាសនេះយើងឃើញថាស្ថាប័នជាតិធំៗដូចជាស្ថាប័នព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងស្ថាប័នផ្សេងៗទៀតបានចេញសារដើម្បីគោរពថ្វាយប្រពរដល់ព្រះករុណាជាអម្ចាស់សូមឲ្យព្រះអង្គមាន ព្រះជន្មាយុយឺតយូរជាងរយប្រវត្តិសាស្ត្រមានព្រះរាជសុខភាពល្អបរិបូរដើម្បីគង់ប្រថាប់នៅក្នុងព្រះសិរីរាជសម្បត្តិនៃព្រះរាជាណាចក្រកម្ពុជាជាទីសុខសែនសានហើយមិនត្រឹមតែប្រមុខនៃរាជរដ្ឋាភិបាលសម្ដេចប្រធានព្រឹទ្ធសភារដ្ឋសភាស្ថាប័នរដ្ឋផ្សេងនោះទេសូម្បីតែប្រជាពលរដ្ឋសាមញ្ញធម្មតាក៏លោកមានសេចក្តីរីករាយនឹងគោរពថ្វាយប្រពរចំពោះអង្គព្រះមហាក្សត្រផងដែរ អាជាបន្តសូមក្រុមជេងទស្សនិកជនទៅតាមដានទេសនានៃការលើកឡើងរួចជាការថ្វាយប្រពរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងសូមក្រុមជេងតាមដានទេសនាខកាខុបទីដល់មុនឆ្នាំនៃការក្រោយរដ្ឋបាលរបស់ប្រជាខ្ញុំសូមជូនពរឲ្យព្រះអង្គមានសុខភាពល្អប្រជាជនមានយុវជនដើម្បីដឹកនាំប្រទេសឲ្យកាន់តែសុពលសប្បាយជាងទៀតបាទអរគុណសូមឲ្យព្រះអង្គមានអាយុយឺនយូរហើយ ជាមនុស្សដ៏កូនចៅជាតិជុំជួយព្រះអង្គសុខសบายយូរវែងជួយថែរក្សាកូនចៅបានស្ដីសុខដីចម្រើនចាស្រឡាញ់ព្រះអង្គតាំងពីពុកគាត់រហូតនៅតែគោរពនៅស្រឡាញ់យើងឲ្យតែគាត់យាងទៅណាក៏ដោយនៅស្រឡាញ់ក៏រហូតទស្សនិកជនទាំងអស់ជាទីគោរព គូបញ្ជាក់ថាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានយាងគ្រងរាជសម្បត្តិកាលពីថ្ងៃទី 29ខែតុលាឆ្នាំ 2009បន្ទាប់ពីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះអង្គបានរាជសម្បត្តិ បន្ទាប់មកក្រុមប្រឹក្សានៃរាជបល្ល័ង្កដែលក្នុងនោះមានសម្ដេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈមានប្រធាននិងអនុប្រធានរដ្ឋសភាប្រធានអនុប្រធានរដ្ឋសភាក៏ដូចជាមាននាយករដ្ឋមន្ត្រីបានបោះឆ្នោតជាឯកច្ឆន្ទជ្រើសរើសបេក្ខភាពរបស់ព្រះមហាក្សត្រយើងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហមុនីយាងជាព្រះមហាក្សត្រ ដែលព្រះអង្គបានគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់សម្រាប់ប្រជានុរាស្ត្រដែលជាកូនជាចៅរបស់ព្រះអង្គរយៈពេលបាន 14 ឆ្នាំហើយជាមួយនឹងព្រះសកម្មភាពព្រះចកិច្ចផ្សេងៗនៅក្នុងនៃបម្រើជាតិបម្រើសាសនារបស់យើងឲ្យកាន់តែគង់វង្សរីចម្រើនហើយ នៅក្នុងឱកាសនៃខួបអនុស្សាវរីយ៍នេះផងដែររាជរដ្ឋាភិបាលក៏បានចាត់តាំងនាយការៀបចំផ្សេងៗដើម្បីថ្វាយប្រពររបស់ព្រះមហាក្សត្ររបស់យើងក៏ដូចជាបុគ្គលិកមន្ត្រីរាជការឯកជនក្តីគឺបានឈប់សម្រាកចំនួនមួយថ្ងៃដើម្បីអបអរសាទរនៃការយាងគ្រងរាជសម្បត្តិរបស់ព្រះករុណាព្រះបាទបរមនាថនរោត្តមសីហមុនីនេះផងដែរ ខណៈនេះខ្ញុំបាទអៀងគង្គាធ្វើសេចក្តីរាយការណ៍ពីខាងមុខព្រះបរមរាជវាំងសូមអរគុណសូមគោរពលា